ជាដំបូងសូមអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានគ្លីបវីដេអូនៃក្រុមហ៊ុនជីធំជាតិដីមាសហើយដែរក្រុមហ៊ុនជីធំជាតិដីមាសបានលើកយកប្រធានបទទាក់ទងនឹងការថែទាំដំណាំស្រូវក្រោយពីយើងដាំហើយអញ្ចឹងក្រោយពីយើងដាំរួចរាល់ហើយអ្វីដែលអង្គពូមិនទៅធ្វើបន្ទាប់ទៀតគឺទាក់ទងនឹងការតាមដានកត្តាចង្រៃក្នុងនោះផងដែរកត្តាចង្រៃវាមាន3រូបជាតិចង្រៃជាងឬនឹងសត្វអត្តបាទអញ្ចឹងតើតើនឹងរូបជាតិចង្រៃជាធម្មតាមុនយើងព្រោះវាបានរយៈពេលត្រូវយើងបាញ់ស្លឹកមួយស្លឹកពីរយើងអាចបាញ់ឃ្លុំគ្រាប់ដើម្បីកុំឲ្យគ្រាប់ស្មៅដោះបាទអញ្ចឹងកាលពីយើងបាញ់ឃ្លុំគ្រាប់ហើយបានរយៈពេលមួយអាទិត្យឬមួយពីរអាទិត្យវាច្រើនវាតែងដោះបន្ថែមទៀតអញ្ចឹងការដើម្បីតើតើនឹងស្មៅការកាលណាបើយើងចង់កម្ចាត់វាឲ្យអស់គឺកម្ចាត់វានៅស្មៅនៅខ្ចីបាទជាងកណ្ដាស្មៅនៅខ្ចីវាបាញ់ឆ្នាំកសិកម្មទៅតាមស្មៅនឹងបាញ់ទៅឆាប់ងាប់តែបើសិនមកស្មៅយើងចាស់ហើយបាញ់មិនងាប់ទេបាទហើយការបាញ់តាមស្មៅទៀតជាធម្មតាបាញ់តាមស្មៅងាប់ល្អគឺកុំភ្លេចអំពុំវិញទៅតាក្នុងស្រែនឹងមានសំណើមបាទមានសំណើមកាលណាបើមានសំណើមបាញ់នឹងងាយងាប់តែបើដីយើងស្ងួតហួតហែងទេឬមួយតាក់ច្រើនទេយើងបាញ់នឹងក៏សឹងងាប់ផងទេបាទហើយជាធម្មតាស្មៅត្រូវតែសម្អាតវាឲ្យបានល្អបាទជាពិសេសឲ្យមានបាទអតិពីជំងឺជាធម្មតាដំណាំស្រូវពីបញ្ហាជំងឺខ្លាំងគេគឺលើរឿងពុកគល់នោះហើយនៅជំងឺប្រឡាក់ឲ្យថ្នោតបាទអលិកកគួរនោះអញ្ចឹងការពិតទៅតែជំងឺតាមនេះកាលណាបើយើងរៀបចំដីបានត្រឹមត្រូវឬបានប្រើប្រាស់សារធាតុជីបំប៉នបានគ្រប់គ្រាន់ដំតាមតម្រូវការរបស់វាឬមួយបាញ់តាមជំងឺការពារវាសូវកើតប្រហែលទេណាស់តែយើងអាចបានបាញ់អាចបានរៀបចំដីអាចបានត្រឹមត្រូវឬមួយអាចបានដាក់ជីបំប៉នគ្រប់តម្រូវការដែលវាចង់បានទេអានឹងកាលណាបើយើងដាក់ជីបានគ្រប់គ្រាន់ទេអញ្ចឹងវាងាយនឹងកើតជំងឺដូចធម្មតាជីដូចជាវ៉ាក់សាំងការពារជំងឺអញ្ចឹងពីច្រើនអង្គពុំមិនបដោតតែជី NPK អញ្ចឹងកាលណាយើងដាក់ជី NPK ខ្ពស់ពេកពិសេសជាអាសូនកាលណាយើងប្រើជីសរមួយជាអាសូនខ្ពស់ពេកវាបញ្ហាជំងឺជំងឺកើតឡើងច្រើនបាទវាប្រឈមច្រើនអញ្ចឹងនៅដំណាក់កាលស្រីយើងអាយុ35ថ្ងៃឬមួយ40អ្វីដែលអង្គពុំមិនទៅបន្ថែមគឺប្រើជីស្រីរៀងឬមួយជីណាដែលមានប្រព័ន្ធមីក្រូធ្វើបាក់ច្រើនកណ្ដាលបាញ់ជីពួកមីក្រូធៀបបានច្រើនអញ្ចឹងតកតនឹងជំងឺវាសកលមានប្រមាណទេពួកជាធម្មតាជំងឺដែលកើតឡើងខ្លាំងជាងគេគឺស្រែណាដែលប្រើសារធាតុខ្វះសារធាតុចិញ្ចឹមអញ្ចឹងកាលណាខ្វះសារធាតុចិញ្ចឹមវាងាយនឹងកើតជំងឺតឡើងបាទហើយទី3សត្វអត្តអញ្ចឹងជាធម្មតាសត្វអត្តវាឆ្លងឡើងផ្សាយនៅពេលជប់នៅពេលល្ងាចអញ្ចឹងកាលណាយើងចង់កម្ចាត់ពពួកសត្វអត្តយើងបាញ់តាមពលនៅពេលល្ងាចទៅពេលជប់ទៅល្អបំផុតសម្រាប់អង្គពុំមិញហើយមុននឹងសម្រាប់ចិត្តទីឆ្នាំសម្រាប់សត្វអត្តអង្គពុំមិញទៅតាមពិនិត្យមើលចកខ្សែរបស់អង្គពុំមិញសិនតាមសត្វអត្តគេកាត់ឡើងនៅចកាយនោះស្រែរបស់យើងខ្ញុំកាលណាបើយើងពិនិត្យឃើញហើយយើងទៅខាងទីពោទៅប្រាប់គេទៅគេនៅលីឆ្នាំទៅវាត្រូវតែបើយើងអបានពិនិត្យមើលស្រែទេទៅទីឆ្នាំទៅអាហ្នឹងវាបាញ់ទៅក៏វាសឹងល្អប្រមាណដែរបាទហើយទី2តកតនឹងប្រព័ន្ធសត្វស្រោបអញ្ចឹងជាទូទៅដំណាំត្រូវទៅការតាក់ជាប្រចាំពិសេសគឺតាក់វាមិនលើសពី3ឆ្នាំដៃទេមានតែ5សង់ទៅម៉ែត្រហ្នឹងអញ្ចឹងកាលណាវាយើងຕົកតាក់បាន5សង់ទៅម៉ែត្រទេរហូតតាំងពីសំណាបរហូតដល់ស្រូវយើងទុំអាហ្នឹងវាធ្វើឲ្យទិន្នផលយើងកើនឡើងទុំស្រោបគ្នាបាទអញ្ចឹងកាលណាបើយើងអាចគ្រប់គ្រងតាក់បានត្រឹមត្រូវទេមានភាពរៀងស្ងួតទៅមួយតាក់លឹកឡងអាហ្នឹងក៏ដំណាំយើងក៏អត់ទទួលល្អដែរអញ្ចឹងចាប់តទៅតាក់ធ្វើយ៉ាងណាឲ្យមានតាក់ក្នុងខ្សែជាប្រចាំបាទហើយទី3តទៅនឹងការដាក់ជីបំប៉នអញ្ចឹងការដាក់ជីបំប៉នគឺច្រើនអង្គពុំមិញដាក់តែ2វគ្គទេគេថាភាសាទី1តពីស្រូវយើងអាយុ7ថ្ងៃឬ10ថ្ងៃហ្នឹងភាសាទី2ចាប់ពី30ឬ45ថ្ងៃហ្នឹងអញ្ចឹងការដាក់ជីបំប៉នអង្គពុំមិញនៅដំណាក់កាលស្រូវយើងលេងខ្លួនអង្គពុំមិញត្រូវប្រើជីណាដែលមានប្រព័ន្ធអេកាខ្ពស់ដូចជា20 30ទៅបាទ
ចឹងជីហ្នឹងគឺដំណាក់កាលហ្នឹងការពិតទៅស្រូវរបស់យើងទៅដើមបង្កកើតផលបាទចឹងកាលណាខ្ញុំប្រើជីពេលការពុះទៅទិន្នផលខ្ញុំកើនឡើងបាទវាជួយជំរុញនឹងផ្លែផ្កាដែរបាទជីអំពីការហ្នឹងពេលការហើយកុំភ្លេចក៏ជីពួកសរីរាង្គឬមួយជីមានពពកមីក្រូធាតនៅដំណាក់កាលហ្នឹងបាទយើងខ្វះពពកជីពពកមីក្រូធាតវាងាយនឹងកើតជំងឺខ្លាំងបាទហើយទី4តើតើការបាញ់ជីបំប៉នចឹងជាធម្មតាតើជីក្របវាអសិលលឿនប្រមាណទេតែបើចោះអង្គមីចង់ឲ្យតាន់ចិត្តតាន់ពេលវេលាអង្គមីអាចបាញ់ប្រើជីតាក់ឬជីម្សៅអញ្ចឹងជាធម្មតាជីតាក់ជីម្សៅបាញ់3ថ្ងៃឬមួយអាទិត្យទេវាប្រែប្រួលតាន់ចិត្តអង្គមីចង់បានអញ្ចឹងថ្ងៃនេះដែរខ្ញុំសង្ឃឹមថាជាមេរៀនមួយដ៏សំខាន់សម្រាប់អង្គមីយកទៅត្រិះរិះពិចារណាដើម្បីទទួលបានទិន្នផលសក្តានុពលទទួលបានជោគជ័យល្អបាទអញ្ចឹងសូមអរគុណសម្រាប់ពេលនេះ